ុន Green Trade ជាសេនាធិការរបស់ក្រសួងពាណិជ្ជកម្មដែលមានតួនាទីនិងភារកិច្ចទទួលខុសត្រូវលើការថែរក្សាស្តុកស្បៀងជូនរដ្ឋាភិបាលស្តុកអង្ករត្រៀមបម្រុងរដ្ឋទិញលក់ផលិតផលស្បៀងនិងម្ហូបអាហារក្នុងគោលដៅធ្វើពាណិជ្ជកម្មស្បៀងព្រមទាំងធានាទប់ស្កាត់ថ្លៃទីផ្សារអង្ករក្នុងករណីមានអស្ថិរភាពថ្លៃលើទីផ្សារក្នុងប្រទេសដើម្បីធានាបានទាំងបរិមាណនិងគុណភាពនឹងការដឹកជញ្ជូនទៅកាន់គោលដៅចែកចាយបានទាន់ពេលវេលាទោះស្ថិតក្នុងកាលៈទេសៈបែបណាក៏ដោយនាពេលបច្ចុប្បន្នក្រុមហ៊ុន Green Trade មានអង្គភាពក្រោមចំណុះចំនួន5គឺនាយកដ្ឋានគណនេយ្យនាយកដ្ឋានរដ្ឋបាលនាយកដ្ឋានបច្ចេកទេសនាយកដ្ឋានអាជីវកម្មនិងវិនិយោគនិងនាយកដ្ឋានមណ្ឌលឃ្លាំងកិច្ចប្រំបំណាច់ឆ្នាំ2020នេះក្រុមហ៊ុន Green Trade មានថ្នាក់ដឹកនាំនិងមន្ត្រីបម្រើការងារសរុបចំនួន84នាក់ហើយបានធ្វើសកម្មភាពដោយសម្រេចបានលទ្ធផលដូចតទៅនៃក្រសួងពាណិជ្ជកម្មត្រូវបានបង្កើតឡើងនៅឆ្នាំ1998ដោយអនុក្រឹត្យលេខ72ចុះថ្ងៃទី23ខែវិច្ឆិកាឆ្នាំ1998ស្ថិតក្រោមបញ្ញត្តិស្តីអំពីសហគ្រាសសាធារណៈដែលមានទម្រង់ជាក្រុមហ៊ុនរដ្ឋនៃក្រសួងពាណិជ្ជកម្មក្រុមហ៊ុន Green Trade ស្ថិតនៅក្រោមអាណាព្យាបាលផ្នែកបច្ចេកទេសនៃក្រសួងពាណិជ្ជកម្មនិងផ្នែកហិរញ្ញវត្ថុនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចំពោះសមិទ្ធផលការងារសម្រាប់បានក្នុងឆ្នាំ2020សកម្មភាពផ្នែកអាជីវកម្មក្នុងឆ្នាំ2020សរុបចំណូលទទួលបាន 11,491,592,586 រៀលសរុបចំណាយ 11,437,683,437 រៀលចំណេញពិត 53,909,149 រៀលចំពោះសកម្មភាពអាជីវកម្មក្រុងតុកក្នុងឆ្នាំ2021សរុបចំណូល 21,920,896,000 រៀលសរុបចំណាយ 20,502,884,000 រៀលចំណេញពិត 1,418,111,000 រៀលចំពោះសកម្មភាពផ្នែកសន្តិសុខស្បៀងបំណងរដ្ឋនៅក្នុងឆ្នាំ2020កន្លងមកនេះរាជរដ្ឋាភិបាលបានបង្កលការគ្រប់គ្រងស្បៀងសន្តិសុខត្រៀមបម្រុងយុទ្ធសាស្ត្របន្ថែមទៀតដែលក្នុងរួមមានទឹកសុទ្ធមីទឹកត្រីនិងទឹកស៊ីអ៊ីវឲ្យថិតក្រោមយន្តការរួមជាមួយស្តុកស្បៀងអង្ករដែលមានរួចបុកហើយមកឲ្យក្រុមហ៊ុន Green Trade ជាអ្នកគ្រប់គ្រងក្រុមហ៊ុន Green Trade ក៏បានបញ្ចេញស្បៀងត្រៀមបម្រុងរដ្ឋទាំងនេះជាបន្តបន្ទាប់ជូនគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយដើម្បីចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់នៅតាមបណ្ដាខេត្តនិងជូនទៅក្រសួងសុខាភិបាលនៅក្នុងយុទ្ធនាការធ្វើចត្តាលស័កដល់ប្រជាពលរដ្ឋតាមបណ្ដាខេត្តចំនួន7ស្ថិតនៅជាប់ព្រំដែនកម្ពុជាថៃដើម្បីប្រយុទ្ធប្រឆាំងជំងឺរាតត្បាតកូវីដជាសកលដែលក្នុងនោះរួមមានអង្ករចំនួន 1,765 តោនមីចំនួន 40,000 កេសទឹកសុទ្ធ 50,000 កេសទឹកត្រី 240,000 យួរទឹកស៊ីអ៊ីវ 240,000 យួរក្រៅពីសកម្មភាពដូចបញ្ជាក់ជូនខាងលើក្រុមហ៊ុនក៏បានធ្វើកំណែទម្រង់ការងារទូទៅឲ្យមានលក្ខណៈល្អប្រសើរប្រកបដោយដំណើរភាពប្រសិទ្ធភាពនិងទិន្នន័យភាពដែលក្នុងនោះរួមមានបានធ្វើបច្ចុប្បន្នភាពបុគ្គលិកនិយោជិតរបស់ក្រុមហ៊ុនបានដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធគណនេយ្យថ្មីដែលមានការទទួលស្គាល់ពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានផ្ទេរការបើកប្រាក់បៀវត្សជូនបុគ្គលិកនិយោជិតតាមធនាគារក្រុមហ៊ុនក៏បានចាត់ចែងតាមនីតិវិធីក្នុងការផ្ញើស្តុកអង្ករនៅតាមបណ្ដារោងម៉ាស៊ីនសាខាធំៗនៅតាមបណ្ដាខេត្តគោលដៅមួយចំនួនដោយមានកិច្ចសន្យាតាមផ្លូវច្បាប់និងមានការដាក់បន្ទុកលើអចលនទ្រព្យព្រមទាំងទទួលបានថវិកាជូនក្រុមហ៊ុនទៀតផងបានសហការជាមួយគណៈកម្មការអន្តរក្រសួងធ្វើការដោះស្រាយដីធ្លីជូនរបស់ក្រុមហ៊ុនជូនប្រជាពលរដ្ឋដែលបានតាំងទីលំនៅរស់នៅលើដីធ្លីរបស់ក្រុមហ៊ុននៅខេត្តព្រះសីហនុនិងខេត្តបន្ទាយមានជ័យបានសហការជាមួយសហព័ន្ធស្រូវអង្ករកម្ពុជាចេញសេចក្តីថ្លែងការណ៍រួមដើម្បីទប់ស្កាត់ថ្លៃស្រូវអង្ករក្នុងអំឡុងពេលមានការរីករាលដាលកូវីដ-19 នេះរៀបចំស្រាវជ្រាវនិងចងក្រងដំណាំស្រូវអង្ករក្នុងស្រុកនិងអន្តរជាតិតាមបណ្ដាខេត្តនិងតាមដានជាប្រចាំនៅសន្ទុះថ្លៃទំនិញតាមបណ្ដារោងម៉ាស៊ីនកិនស្រូវនិងបណ្ដាខេត្តដែលផលិតស្រូវដើម្បីរាយការណ៍ជូនថ្នាក់ដឹកនាំក្រសួង
ចូលរួមសັບផ្សាយនិងចែករំលែកព័ត៌មានដែលពាក់ព័ន្ធនឹងលើការងារវិស័យស្រូវអង្ករជូនដល់ដៃគូសហការក៏ដូចជាបណ្ដាអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការងារលើវិស័យកសិកម្មបានសហការជាមួយគណៈកម្មាធិការស្បៀងអាហារពិភពលោកក្នុងការលាយវីតាមីននៅក្នុងគ្រាប់អង្ករដែលរហូតមកដល់ពេលនេះយើងអនុវត្តបាន 1,500 តោននៅមណ្ឌលឃ្លាំងគីឡូម៉ែត្រលេខ6បន្ថែមលើពីនេះក្រុមហ៊ុនក៏បានចូលរួមសហការធ្វើការសិក្សានិងរៀបចំគម្រោងជំរុញផលិតកម្មស្រូវនិងការនាំចេញអង្ករជាមួយរដ្ឋបាលស្បៀងខេត្តហឺណាន់នៃសាធារណរដ្ឋប្រជាមានិតចិនដែលការងារនេះដឹកនាំដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីធ្វើឲ្យគម្រោងជំរុញផលិតកម្មស្រូវនិងការនាំចេញអង្ករមានលក្ខណៈប្រសើរឡើងនិងទទួលបានជោគជ័យឆ្លើយតបទៅនឹងគោលនយោបាយនាំចេញអង្កររបស់រាជរដ្ឋាភិបាលកម្ពុជាឲ្យបាន1,000,000តោនឡើងទៅតាមរយៈការសាងសង់ឃ្លាំងនិងឡសង្កត់ឋិននៅតាមបណ្ដាខេត្តដែលមានសក្តានុពលខាងដំណាំស្រូវចំនួន10និងដោយប្រើប្រាស់ឥណទានសហប្រតិបត្តិការពីសាធារណរដ្ឋប្រជាមានិតចិនឲ្យគម្រោងនេះនឹងចាប់ផ្ដើមដំណើរការនៅពេលឆាប់ៗខាងមុខនេះរាល់សមិទ្ធផលទាំងឡាយដែលសម្រេចបានកន្លងមកនោះគឺជាការខិតខំប្រឹងប្រែងយ៉ាងយកចិត្តទុកដាក់រួមគ្នាពីសំណាក់អាយដាមអស់លោកសមាជិកក្រុមសាភិបាលមន្ត្រីទូពិនិត្យរដ្ឋអមក្រុមហ៊ុន Green Trade និងបុគ្គលិកនយោជិករបស់ក្រុមហ៊ុនទាំងអស់ហើយក្រុមហ៊ុនក៏បានទទួលប្រាក់ចំណេញជាបន្តបន្ទាប់ជារៀងរាល់ឆ្នាំបើទោះបីក្នុងឆ្នាំ2020កន្លងមកនេះយើងជួបវិបត្តិជំងឺរាតត្បាតជាសកល COVID-19 ក៏យ៉ាងណាក៏ដោយក៏ក្រុមហ៊ុនទទួលបានប្រាក់ចំណេញមួយចំនួនដែលធ្វើឲ្យក្រុមហ៊ុនមានលទ្ធភាពដំឡើងប្រាក់បៀវត្សចំនួន 10% ជូនដល់បុគ្គលិកនិយោជកនិងផ្ដល់ប្រាក់លាភការលើកទឹកចិត្តដល់បុគ្គលិកនិយោជកចំនួន1ខែផងដែរក្នុងឆ្នាំ2020កន្លងមកនេះទី3ទិសដៅការងារដែលត្រូវអនុវត្តបន្តក្នុងឆ្នាំ2021បន្តធ្វើកំណែទម្រង់ក្រុមហ៊ុនលើគ្រប់ផ្នែកដើម្បីឲ្យការអនុវត្តការងារឲ្យមានដំណាលភាពប្រសិទ្ធភាពគណនេយ្យភាពនិងមានការរីកចម្រើនបន្តទៅទៀតទី2បន្តជំរុញការលក់ដុំលក់រាយអង្ករនៅក្នុងអាគាររបស់ក្រុមហ៊ុន Green Trade ដើម្បីធានាស្ថិរភាពដំណើរអង្ករនិងចូលរួមកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋចូលរួមពង្រឹងបន្ថែមការងារផ្សព្វផ្សាយនិងចែករំលែកព័ត៌មានដល់បណ្ដារោងម៉ាស៊ីនពាក់ព័ន្ធនានាជាពិសេសសមាគមម៉ាស៊ីនកុនសើព្រមទាំងសហព័ន្ធស្រូវអង្ករកម្ពុជាបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយដៃគូអភិវឌ្ឍស្ថាប័ននិងក្រុមហ៊ុនពាក់ព័ន្ធនានាជាពិសេសកម្មវិធីស្បៀងអាហារពិភពលោកក្នុងការផ្គត់ផ្គង់ស្បៀងរបស់រាជរដ្ឋាភិបាលជូនកម្មវិធីស្បៀងអាហារពិភពលោកបន្តនឹងអនុវត្តតាមការណែនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងអាណាព្យាបាលក្នុងការគ្រប់គ្រងសន្តិសុខស្បៀងបម្រុងរដ្ឋឱ្យមានប្រសិទ្ធភាពខ្ពស់បន្តស្វែងរកទីផ្សារនិងជំរុញការនាំចេញអង្ករកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិដែលរួមមានសហគមន៍អឺរ៉ុបអាមេរិកប្រទេសចិនអូស្ត្រាលីនិងបណ្ដាប្រទេសក្នុងសហគមន៍អាស៊ានឱ្យមានកំណើនបន្ថែមទៀតជាពិសេសប្រភេទអង្ករក្រអូបនិងអង្ករផ្ការំដួលបន្តរៀបចំគម្រោងស្តីពីជំរុញផលិតកម្មស្រូវនិងការនាំចេញអង្ករក្នុងក្របខ័ណ្ឌហិរញ្ញប្បទានសហប្រតិបត្តិការពីសាធារណរដ្ឋប្រជាមានិតចិននៅដែលដឹកនាំក្រុមដោយក្រុមការងារបច្ចេកទេសនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបន្តរៀបរកក្រុមមជ្ឈបាយដើម្បីជំរុញផ្នែកអាជីវកម្មក្រុមហ៊ុនឲ្យមានលក្ខណៈល្អប្រសើរឡើងដើម្បីលើកកម្ពស់ក៏ដូចជាការបង្កើនប្រាក់បៀវត្សជូនបុគ្គលិកនិយោជិករបស់ក្រុមហ៊ុនសូមអរគុណ។